ចាសួស្តីម៉ាក់ម៉ាក់ទាំងអស់គ្នាចាម៉ាក់ម៉ាក់អើយថ្ងៃនេះគឺខ្ញុំចេញធ្វើបង្អែមឲ្យកូនញ៉ាំម្ដងអញ្ចឹងណាបងប្អូនហ្នឹងហើយព្រោះរដងមកឃើញធ្វើតែបបរទេតែវគ្គនេះសុំចេញធ្វើបង្អែមម្ដងហើយចំពោះរបៀបធ្វើនិងគ្រឿងផ្សំក៏អត់មានអីច្រើនដែរបងប្អូនណាគឺខ្ញុំប្រើជាស្វាយទុំមួយជ្រុងហើយក្រូចនឹង3ចំណិតទៅហើយនឹងសេរីបងប្អូនចាខ្ញុំប្រើតែប៉ុណ្្នឹងឯងអានេះខ្ញុំធ្វើសាកលើដំបងណាបងប្អូន តែការដល់ពេលខ្ញុំធ្វើសាកហើយគឺទទួលបានជោគជ័យគឺកូនខ្ញុំញ៉ាំម្លងអស់អាលីងហ្មងតែម្ដងណាបងប្អូនអញ្ចឹងហើយចាំពេលក្រោយគឺខ្ញុំឆ្លៀតរកផ្លែឈើផ្សេងផ្សេងធ្វើឲ្យគាត់ទៀតអញ្ចឹងទៅហើយរបៀបធ្វើហ្នឹងគឺយកផ្លែឈើ3មុខហ្នឹងយកទៅចំហុយណាបងប្អូនណាចំហុយឲ្យវាឲ្យវារៀងឆ្អិនតិចមកគឺយើងយកកបិតយកយកមកចិត្តចិត្តបែបហ្នឹងទៅបន្ទាប់មកទៀតគឺខ្ញុំកិនណាបងប្អូនចាហើយចំពោះការកិនហ្នឹងបងប្អូនកិនរៀងម៉ត់តិចមកហើយខ្ញុំឆ្លៀតបន្ថែមម្សៅទឹកដោះគោកូនខ្ញុំហ្នឹងចំនួន2ស្ព្រាចាហើយបន្ទាប់មកទៀតហ្នឹងអឺបន្ថែមទឹកបន្តិចអាពេលខ្ញុំកិនហ្នឹងគឺខ្ញុំភ្លេចបន្ថែមពងមាន់បងប្អូនហើយតើតែកិនរៀងម៉ត់ហើយបានដឹងបាននឹកឃើញពងមាន់ណោះក៏ឆ្លៀតបន្ថែមពងមាន់ពីលើមកគ្រាប់ទៀតទៅបងប្អូនហ្នឹងហើយក៏កិនម្ដងទៀតណាកិនឲ្យរៀងម៉ត់ហើយគឺយើងចាក់ចូលកូនចានមួយមកចាហើយពិធីសាស្ត្រនេះគឺងាយងាយខ្លាំងមែនតែនសម្រាប់ម៉ាក់ម៉ាក់ដែលរៀងទំនេរពីការងារអញ្ចឹងណាបងប្អូនយើងចាក់កោចូលកូនចានបែបនេះហើយគឺយើងយកទៅចំហុយម្ដងទៀតណាហើយចំពោះការចំហុយហ្នឹងគឺចំហុយ20ទៅ25នាទីដើម្បីឲ្យវាឆ្អិនបានល្អបងប្អូនហ្នឹងហើយហើយមុននឹងក្របចំហុយហ្នឹងគឺយើងយកពពុះនឹងចាញ់តិចតិចមកបងប្អូនចាបងប្អូនធ្វើបែបផ្សេងក៏បានបែបខ្ញុំនេះក៏បានដែរបងប្អូនណាឥឡូវ25នាទីកន្លងផុតទៅគឺឆ្អិនហើយបងប្អូនណាអឺម្ដងនេះគឺខ្ញុំអត់ធ្វើពីបែវគ្គអញ្ចឹងទេបងប្អូនហ្នឹងហើយហើយខ្ញុំនឹងឆ្លៀតធ្វើវីដេអូឲ្យម៉ាមីម៉ាមីគ្រប់គ្នាដែលអត់ទាន់ចេះធ្វើផ្អែមឬក៏បបរអីផ្សេងអីចឹងទៅឬក៏បបរគ្រប់គ្រឿងអីចឹងណាបងប្អូនហ្នឹងហើយហើយម៉ាក់ម៉ាក់ខ្ញុំគឺគាត់ឆ្លៀតសុំភ្លក់បន្តិចតើមានរសជាតិបែបណាអីចឹងទៅគាត់ថាអូឆ្ងាញ់ណាមានអីបងប្អូនហើយលើកលើកទី1ហើយគឺគាត់ថាគាត់ឆ្ងាញ់ខ្លាំងមែនតើណាបងបងប្អូនអរគ្នាហើយផ្អែមប៉ុណ្្នឹងគឺអស់ហើយអាយុកូនខ្ញុំគឺ12ខែបងប្អូនចាមួយឆ្នាំហើយហើយខ្ញុំចែកឆ្លៀតទៅបងប្អូនហើយសម្រាប់ម៉ាក់ម៉ាក់ដែលគាត់អត់មានពេលធ្វើទេក៏អត់ដឹងត្រូវត្រូវធ្វើយ៉ាងម៉េចដែរបងប្អូនតែសម្រាប់បើម៉ាក់ម៉ាក់ណាអត់មានពេលធ្វើបបរគ្រប់គ្រឿងឲ្យកូនម៉ាក់ម៉ាក់អាចកំងខ្ញុំបានណាបងប្អូនណាហ្នឹងហើយហើយនេះគឺជាតិចនិចបន្តិចបន្តួចសម្រាប់កូនខ្ញុំទេបងប្អូនហើយចាហើយក៏អត់មានអីអស់ចាអីពេកនោះដែរបងប្អូនហ្នឹងហើយគ្រាន់តែការចែកម្លែកបងប្អូនតែប៉ុណ្្នឹងទេហ្នឹងហើយហើយក៏អរគុណច្រើនសម្រាប់ម៉ាក់ម៉ាក់ឬក៏បងប្អូនអ៊ីអ៊ីអ៊ំអ៊ំអីដែលតែងតែតាមដានទស្សនានៅវីដេអូខ្ញុំកន្លងមកហើយកូនខ្ញុំតែពេលគាត់ញ៉ាំឆ្ងាញ់ទៅខំជាប់ទាំងសព្រានទេបងប្អូនគឺគាត់ចេះលេងសើចណាស់បងប្អូនហើយចានិយាយពីសើចតែឃើញតែថ្មី6នឹងឯងចឹងវីដេអូចែកម្លែកក៏មានតែប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយៗទៀតណាអរគុណ bye bye.